chiên cho đó cô bằng tốt xong bằng chân lô kèm xâm bắt nâng lô khâm sọc hén vừa kèm bỏ sài từ lô bà thiên là bót nè đăng nôm cổ xa mình mà lỡ cứ mình ai khai chiên nè đăng nôm lỡ tì ta bật tế nè đăng nôm cổ xa mình mà lỡ cứ mình ai khai chiên nè đăng nôm lỡ cái nào thập đây nâng ông thì chàng mũ chưa đa được tì chè xâm rạp vẹt tì mũi cứ chì vẹt bằng chun xa gom trô rư bà đi xa mê rìa bê buôn đi tì mà nè bê lưu xâm lên chuông mê này thà ông mong hỏi sau mình chơi bài của chôn tim mũi là mình chôn xa con trô bởi thiên đập bọt nẹ đặc nôm cửa xa mình ba lỗ cứ mình ai khai chia nẹ đặc nôm lỗ tì lột miên rồi dạp bế buôn này tì trầm trời nà bà con nà nhóm bà con nà nhóm xung các phai mũi cung xung chỉ biết xua tình ọc nế thà bà đặc nôm đặc nôm cửa xa mũi mũi cao đặc nôm sẽ thả ban thông mấy kết trong cửa xa mà đưa tập bà mang nế nàng sẽ thả ban thông cái miên ra chả na xâm bôn miên cô lưu bài hay ranh vật thổ rốt đá ba ปัจจัยกิตเตไอทีทัวร์สาวนากรรมทัวร์ดิทไอเซมเซนเตียนชราน่ะบ่าจีอุตหอได้หล่อมพอดมืออุตหอปฏิเนธปฏิอัมริจจนจะไปคว้าบราอุบามาจบชนะหล่อหดปีอันนั้นบราอุบามาเนี่ยดักน้อมกรมกุศลบานหล่อนะบ่าเนลสันมันละก็ดักน้อมกรมกุศลกวาดบานหล่อเลยหล่อหดเจ้าอัตตะปุลแต่เอาอย่างบริจเมียนปฏิเนธสบายขมายจบจีปฏิเนธปฏิเลือกตีมวยนักทรงสารอนบริจิตอันดับประเทศนี้ทำได้บ่อังกฤษตัวนี้เปลี่ยก็ดักนอมกรมกรุษาบานรอได้เฮ้ยแต่ดักนอมกาเงียรถทมทมบานจุกเจยบานรอบ่าซูเกอร์สเบิร์กมาร์คซูเกอร์สเบิร์กฟาวเดอร์จีซีโอหรือบ่เฟซบุ๊กสลันคนนี้ดักนอมกรุษาบานรอนะแล้วโฮเตอร์ประกาศเฟซบุ๊กแล้วใบเป็นไปพบโลกก่อนธรรมชาติปีปอนแบบใบนี้มาเนื้อมาปอนมาโรยดับปอนเลียนเนี่ยเปิดเฟซบุ๊กมันทำแต่สลันครัวซามันก็มันแต่ดักนอมครัวซาบานนี่แต่ดักนอมกรมหุ่นทมบานละใบเฮ้ยมันนึกไปพบโลกไปนะมันโจจัดไปนะมันความโตการดักนอมระเบียบทุกการระบมาร์คซูเคอร์สเบิร์กจำได้มวยเตี้ยอุตหะมวยได้ละอ๋อได้คือเบียร์เกตเบียร์เกตเอาแต่เมียนปัญหาที่น้องชีวิตครัวซาบกอดกอดดักนอมกอดกรุบกรองครัวซาบานอ๋อนะจังไห้ดาวเปิดกอดแต่การกิจการทมอย่างเรื่องปัจจัยกติอย่างเรื่องกรุบกรองครบกรมหุ้นไมโครโซ่แล้วจะดาวฟาวเดชั่นว่าบิลเกตได้เป็นปัญหากรุบกรองบานเต๋อโดยลุ่นโดยเมียนกาแต่ตัวสกอลมันทำแต่จีเต้จอันตรายจีเต้ก่อสร้างเกชมัวเอาไปจีจีมวยเฮ้ยแล้วใบนักน้องลำดับที่พบโลกเตียนสรบมาวิ่งบากรมกรุษาตูจมวยก่อชีสถาบันได้บาสถาบันตูจมวยกรุบกรองอัดบานละอพองดักนอมมันจุกจีพองดักนอมมันละอพองเพื่อมาดึกนั่งแต่ดักนอมสถาบันทมทมตึกดักนอมกรมหุ่นสถาบันเซนเซนเตียนบานตื้อมันอายตีมันเชื่อกึมันตือรวยตีตือมันรวยตีแต่สมกุลชีบันโตสมันเชิญไปก็จนตีปีล้างบรรจุซาปะเดซายประเทศนบอสเนี่ยดักน้อมครัวซาเหมือนบานละอ๋อคือเหมือนไอ้คลายเชียเนี่ยดักน้อมละอ๋อตีโลกเมียนจะไปบ้วนเนี่ยตีคณะสมทวายมุมคณะกุญจากรุปองสมกรุปองจากกรมสมกรุปองไปที่ดังมูลจิกาปดมนุยงมันเนี่ยมันเนี่ยขมิ้นน่ะนะมันเนี่ยละอ๋ออัดกระจอกตีบางคนไอ้กระเพียบไหมประมาณนี้ไอ้กระเพียบสมเล็กใหญ่จังประเทศนบอสนั่งไปปะเดซายแต่งสร้องมองเรศมาสามปุตปองตราสัมไดทำเมียนชีวิตคือเมียนตกจังดอราบนายืงชีมนุยืงชีปทอชนมนุยืงโรเมงแต่เมียนกาขวากาดบางคนประมาณนี้ขนมปุตุนี้ได้ชื่อแต่ครัวนายเหมือนเมียนเอาไว้ข้องตอนเดาะสมฤกษ์ใดบ่าจังลูกสมบัติเมียนภาษาครูซาก็ชื่ออังกับพิบมวยได้จังคือมนุมันเนี้ยมันเนี้ยរមែងតែងតែមានកំហុសរមែងតែងតែមានការកែលម្អអញ្ចឹងការដែលយើងមិនទាន់យើងដឹកនាំគ្រួសារមួយមិនបានល្អមិនមែនមានន័យថាយើងមិនអាចខ្លាយទៅជាអ្នកដឹកនាំនោះទេល្អនោះទេខ្ញុំជួបអ្នកដឹកនាំជាច្រើនរួមទាំងនៅក្នុងប្រទេសកម្ពុជាអាចអ្នកនៅក្នុងបន្ទប់នេះគាត់គឺជាអ្នកដឹកនាំស្ថាប័នដ៏ល្អមានបុគ្គលិករាប់ពាន់អ្នកគ្រប់គ្រងលុយរាប់លានដុល្លារថ្ងៃមួយអង្គុយកាហ្វេក៏ដកដង្ហើមធំខ្ញុំសួរតើតើហេតុអីបានជាបងដកដង្ហើមធំ
គាត់ថាពិបាកអាគូហេងខ្ញុំថាហេតុអីបានបងពិបាកគាត់ថាឯងខំប្រឹងធ្វើការប៉ុណ្ណឹងហើយដើម្បីគ្រួសារប៉ុណ្ណឹងហើយទៅដល់ផ្ទះវិញប្រពន្ធនៅតែថាឯងនឹងមិនយល់ចិត្តទៀតហើយកូននោះថាបែងធ្វើរងថ្ងៃហ្នឹងខ្ញុំឃើញហើយគំរូនៃការសិក្សាគំរូនៃការដឹកនាំប៉ុន្តែប៉ាធ្វើការច្រើនពេកកូនគ្មានឱកាសនៅជាមួយប៉ាទេអញ្ចឹងកន្លែងនេះគឺមានបូកមានដកថ្មពិលក៏មានបូកមានដកអាគុយក៏មានបូកមានដកដែរយើងមិនអាចទៅចាប់ឲ្យភ្លឺទៅចាប់តាបូកបានទេអញ្ចឹងយើងមិនអាចនិយាយថាអ្នកដឹកនាំគ្រួសារមិនបានល្អមិនអាចខ្លាយទៅជាអ្នកដឹកនាំល្អនោះទេឧទាហរណ៍ដូចជាមហាថ្មគុន្ធីគាត់លះបង់ជីវិតរបស់គាត់ដើម្បីជាតិមាតុភូមិរបស់គាត់នឹងដើម្បីអីក្រុមគ្រួសាររបស់គាត់គាត់មិនអាចមានសុភមង្គលនៅក្នុងគ្រួសារកូនរបស់គាត់កូនប្រុសរបស់គាត់មួយប្រមឹកនោះមានន័យថាគាត់មិនអាចដឹកនាំកូនប្រុសរបស់ខ្លួនឯងមិនបានហើយគាត់មិនអាចខ្លាយទៅជាអ្នកដឹកនាំពិភពលោកទេឥទ្ធិពលរបស់មហាថ្មគុន្ធីគឺជះពេញពិភពលោកនេះគឺសបញ្ជាក់ឲ្យឃើញថាទោះបីជាក្នុងក្រុមគ្រួសារយើងពិតជាមានការខ្វះខាតដែលយើងជាបុត្រជនរមែងតែងតែមានការខ្វះខាតប៉ុន្តែមិនមែនមានន័យថាយើងមិនអាចខ្លាយទៅជាអ្នកដឹកនាំល្អនោះបានទេខ្ញុំសូមបដិសេធទាំងស្រុងទៅលើប្រធានបទចាសសូមអរគុណឈានចូលដល់វគ្គទី2គឺជាវគ្គសួរឆ្លើយវគ្គនេះអ្នកសួរមិនអោយលើស1នាទីហើយអ្នកឆ្លើយមិនអោយលើស3នាទីសូមអញ្ជើញបេក្ខជនបដិសេធជាអ្នកផ្ដាំសំណួរមុនសូមអញ្ជើញលោកសម្បត្តិមានប្រសាសន៍ថា Bill Gates គាត់គឺជាមនុស្សដែលល្អឥតខ្ចោះទាំងគ្រួសារដែលធ្លាប់ជួបទេបាទជាគៀងផ្ទះណាភ្លឺផ្ទះហ្នឹងអញ្ចឹងរឿងនេះគឺជាសំណួរមួយដែលខ្ញុំចង់សុំឲ្យលោកបញ្ជាក់ថាតើលោកគិតថា Bill Gates គាត់ល្អឥតខ្ចោះនៅក្នុងក្រុមគ្រួសារទេបាទសូមអរគុណសំណួរលោកសុខេងពីសម័យដើមជាគៀងផ្ទះណាភ្លឺផ្ទះនោះសម័យនេះអំពូលម៉ែតក្នុងបន្ទប់នេះភ្លឺចេញដល់ខាងក្រៅអំពូលម៉ែតនៅតាមផ្ទះល្វែងផ្ទះវិឡាមិនមែនភ្លឺតែក្នុងផ្ទះហ្នឹងទេភ្លឺដល់ផ្លូវគេអាចធ្វើដំណើរបានថែមទៀតបើមិនជាបកគោដងគោមហ្នឹងដាច់ភ្លើងខ្ញុំអត់បានលើកឡើងថាលោក Bill Gates ល្អឥតខ្ចោះទេខ្ញុំគ្រាន់តែថាគាត់គ្រប់គ្រងក្រុមគូសាគាត់បានល្អបើទោះបីខ្ញុំអត់ដែលបានជួប Bill Gates ដោយផ្ទាល់មុខក៏ដោយប៉ុន្តែសម័យនេះសម័យបច្ចេកវិទ្យាសម័យ ITហើយរឿងអី Bill Gates នឹងគាត់មិនអាចប៉ុសប្រវត្តិរូបរបស់គាត់នៅលើ IT នៅលើ website បាន No way No way គាត់ប៉ុសបានហើយនៅលើពិភពលោកនេះជាពិសេសជនជាតិអាមេរិកកាំងគេចូលចិត្តណាស់ណានាល្បីល្បីណានាប៉ាកែអញ្ចឹងគេទៅធ្វើជា model របស់ជា idol របស់គេដើម្បីគេរៀនមកហើយគេយកជាគំរូទៅអនុវត្តតាមដើម្បីធ្វើឲ្យបានជោគជ័យគាត់ជោគជ័យទាំងជីវិតការងារគាត់ជោគជ័យទាំងជីវិតគ្រួសាររបស់គាត់គាត់ជោគជ័យទាំងហិរញ្ញវត្ថុមិនត្រឹមតែប៉ុណ្្នឹងទេគាត់បរិច្ចាគជួយដល់សង្គមទៅទៀតស្មានតែនៅប្រទេសកំពុងតែអភិវឌ្ឍឬប្រទេសក្រីក្រហ្នឹងមាន Microsoft ប្រើបើមិនគាត់អត់បរិច្ចាគឲ្យដោយសារគាត់ក៏បរិច្ចាគឲ្យនឹងហើយបានជាគ្រប់គ្នាអាចប្រើបានហើយអត់ចាយលុយច្រើនទៅទៀតសូមបេក្ខជនគាំទ្រសួរសំណួរតបទៅខាងបេក្ខជនបដិសេធវិញចាសសូមអញ្ជើញអរគុណលោកសុខេងមានក្រុមគូសាលោកសុខេងមានគ្នាម៉ាននេះឪពុកម្ដាយបកើត2ម្ដាយក្មេង2ប្រពន្ធ1កូន4បាទម្ដាយក្មេង2លោកសុខេងគ្រប់គ្រងគ្រួសារបានល្អទេម្ដាយក្មេងតែ2អស់សំណួរហើយអស់សំណួរហើយបាទអរគុណប្រពន្ធខ្ញុំនៅទីនេះបាទហានីក្រោកឈរឡើងគេថាបើចង់សួរទៅជាងកាត់សក់ទៅសក់ខ្ញុំល្មមកាត់នៅជាងកាត់សក់រមែងតែងជាថាឆ្លើយថា yesចង់ដឹងតែខ្ញុំជាអ្នកដឹកនាំជាអ្នកគ្រប់គ្រងគ្រួសារល្អហើយឬនៅតសួរប្រពន្ធខ្ញុំទី1បាទខ្ញុំអាចនិយាយបានថាមកដល់ថ្ងៃនេះខ្ញុំសប្បាយចិត្ត
ខ្ញុំរីករាយនៅក្នុងក្រុមគ្រួសាររបស់ខ្ញុំក៏ប៉ុន្តែមិនមែនមានន័យថាប្តីប្រពន្ធខ្ញុំតែងតែត្រូវគ្នារាល់ថ្ងៃនោះទេបងប្អូនប្រមាណអ្នកដែលជាអ្នកដឹកនាំជាបុគ្គលិកហើយគិតថាពេលដែលយើងមានប្តីប្រពន្ធយើងមិនដែលទឹះគ្នាសោះសូមលើកដៃបាទក៏ប៉ុន្តែគាត់ខ្លាយទៅជាបុគ្គលដែលទទួលនៃការគោរពទទួលនៃការឲ្យតម្លៃពីបរិយាកាសខាងក្រៅអញ្ចឹងខ្ញុំមើលឃើញថានៅក្នុងក្រុមគ្រួសារទោះបីជាវិជ្ជបណ្ឌិតក៏គាត់ឈឺដែរឯកភាពទេបងប្អូនចុះទម្រាំខ្ញុំគ្រាន់តែជាជនសាមញ្ញម្នាក់ហើយប្រែคลายខ្លួនខ្ញុំคลายទៅជាអគ្គនាយករបស់ក្រុមហ៊ុនមួយដែលគេឲ្យឈ្មោះថាជាអ្នកដឹកនាំមានឥទ្ធិពលក្នុងការដឹកនាំក្នុងការគ្រប់គ្រងក្នុងការជួយពង្រឹងសមត្ថភាពបណ្ដុះបណ្ដាលអ្នកដទៃជួយឲ្យមានការរីកចម្រើនទៅដល់បុគ្គលិករាប់ពាន់អ្នកបំរើប្រជាពលរដ្ឋរាប់ម៉ឺនអ្នកនោះមិនមែនមានន័យថាខ្ញុំគឺជាមនុស្សដែលល្អឥតខ្ចោះហើយខ្ញុំតែងតែមានភាពសុខដុមរមនានៅក្នុងក្រុមគ្រួសារខ្ញុំជារៀងរាល់ពេលនោះទេពាក្យខ្មែរលោកពូលថាអណ្ដាតនឹងថ្មិញរមែងតែងតែប៉ះគ្នាចាននៅក្នុងរាវមិនលែងអីនឹងប៉ះគ្នាប៉ុន្តែការដែលយើងមានទំនាស់មានការមិនពេញចិត្តការមិនឯកភាពគ្នាមួយចំនួននៅក្នុងក្រុមគ្រួសារនោះមិនមែនមានន័យថាចំណុចទាំងអស់នោះយើងយកទៅអនុវត្តនៅកន្លែងការងាររបស់យើងក្នុងនាមយើងជាអ្នកដឹកនាំទេនៅក្នុងច្បាប់ប្រុសច្បាប់ស្រីភ្លើងក្នុងកុំនាំទៅខាងក្រៅអញ្ចឹងខ្ញុំជឿថាទោះបីជាអ្នកល្បីល្បីនៅលើពិភពលោកគេទៅសេប្រវត្តិដាក់នៅលើប្រព័ន្ធបច្ចេកវិទ្យាក៏ដោយខ្ញុំមិនដែលឃើញ CV ណាណាទៅសេថាខ្ញុំឆ្លោះគ្នាអញ្ចេះឆ្លោះគ្នាចុះក្នុងគ្រួសារទេវាអត់បានបាក់ដេសែតទាំងស្រុងចាសសូមបេក្ខជនសួរសំណួរតបវិញសូមអញ្ជើញខ្ញុំចង់សួរទៅលោកសម្បត្តិថាអ្នកដឹកនាំដែលល្អលោកសម្បត្តិមានប្រសាសន៍ថាគ្រួសារមួយក៏ដូចជាស្ថាប័នមួយដែរតើតើអ្នកដឹកនាំដែលល្អនោះសួរតើគាត់មិនដែលមានបទពិសោធន៍ប្រឈប់បុគ្គលិកទេហើយអ្នកដឹកនាំដែលល្អនោះសួរតើតើគាត់មិនដែលសោះហ្មងឯងទាស់មួយប្រពន្ធសូមអរគុណសំណួរល្អណាស់ប៉ុន្តែអ្នកសួរហ្នឹងផ្លិចគិតខ្លួនឯងអ្នកសួរវាចាក់ពីក្រមនៃការឌីបេតគេឲ្យឌីបេតតែ2នាក់ទេទាញប្រពន្ធចូលមួយទៀតគណៈកម្មការសូមមើលពិន្ទុកន្លែងហ្នឹងផងមួយ break the rule មួយទី2គេនិយាយពីរឿងដឹកនាំគ្រួសារមិនបានល្អពាក្យខ្មែរមានន័យគ្រប់គ្រាន់មិនបានល្អមិនមានន័យថាអត់កើតទេដឹកនាំកើតប៉ុន្តែមិនបានល្អអញ្ចឹងមិនអាចទៅធ្វើជាអ្នកដឹកនាំល្អគាត់ធ្វើជាអ្នកដឹកនាំបានប៉ុន្តែវាអត់បានល្អនៅត្រាក់ទូចគេកែពិន្ទុហ៎គេអត់កែសំណួរទេព្រោះសំណួរគេដាក់រួចហើយអញ្ចឹងគេអត់ឲ្យពិន្ទុលើសំណួរទេព្រោះគណៈកម្មការគេបង្កើតសំណួរហើយគេកែចម្លើយចម្លើយនឹងឆ្លើយត្រូវឬខុសអញ្ចឹងគេមានពិន្ទុល្អណាស់ល្អបង្គួរមធ្យមឬក៏ខុសសរោហ្មងរឿងប្រជុំបុគ្គលិកវាជារឿងនៃឈើវាជារឿងធម្មតានៃការប្រតិបត្តិការការងារក៏ប៉ុន្តែបើសិនជាលក្ខណៈវិនិច្ឆ័យដោះស្រាយនឹងប្រើដោយអារម្មណ៍អានឹងខុសហើយប៉ុន្តែបើប្រជុំបុគ្គលិកដោយប្រើគោលនយោបាយច្បាស់លាស់លក្ខណៈវិនិច្ឆ័យត្រឹមត្រូវតាមគោលនយោបាយរបស់ស្ថាប័នបទបញ្ជាផ្ទៃក្នុងរបស់ស្ថាប័នមានក្រុមប្រឹក្សាវិភាគមានការស្រាវជ្រាវច្បាស់លាស់មានអំណះអំណាងមានមូលហេតុត្រឹមត្រូវមានភ័ស្តុតាងគ្រប់គ្រាន់បើសិនជាកំហុសធ្ងន់ធ្ងរមិនមែនជាកំហុសអ្នកប្រជុំទេកំហុសអ្នកដែលត្រូវបានគេត្រូវគេប្រជុំនោះឯតាពីព្រោះខ្លួនបានធ្វើខុសទៅនឹងកិច្ចការហ្នឹងអញ្ចឹងគេត្រូវប្រជុំអញ្ចឹងមិនជារឿងអីចម្លែកទេសំណួរហ្នឹងសំណួរធម្មតាពេកហើយលោកសុខេងគ្រូបង្រៀនព្រឹងពីរឿងអីណាអូប្រេតស៊ីអូបអីឲ្យមកសួរសំណួរអញ្ចឹងណាចាសសូមអរគុណសូមបេក្ខជនសួរសំណួរតបវិញលោកសុខេង
ម្ចាស់ក្រុមហ៊ុនមួយគេមានដុល្លារដុល្លារទាំងលានមកដាក់អញ្ចឹងក្រុមហ៊ុនមួយប៉ុណ្ណាណីហើយគេដឹងប្រវត្តិថាមនុស្សហ្នឹងដឹកនាំក្រុមគ្រួសារអត់កើតទេអត់បានល្អគេទៅជួលមនុស្សឲ្យធ្វើ CEO ឲ្យលាយក្រុមហ៊ុនគេសុំទោសសុំសួរម្ដងទៀតបាទខ្ញុំចាប់អត់បានសន្ទួរសួរថាអ្នកវិនិយោគដែលមានលុយរាប់លានដុល្លារគេមកវិនិយោគគេមានក្រុមហ៊ុនណាគេកំពុងតែប្រតិបត្តិកល្អប៉ុន្តែចៃដន្យអី CEO មួយហ្នឹងក៏លាឈប់ទៅហើយគេរើសគណៈកម្មការរើសប៉ុន្តែគេដឹងដល់ពេលគេសួររិះរិនមកគេថាអូម្នាក់ហ្នឹងអញ្ញៃអញ្ញៃគ្រួសារអត់ដែលត្រូវគ្នាទេបតនឹងសម្រាប់រើសនឹងឲ្យទៅធ្វើ CEO ហើយឲ្យក្រុមហ៊ុននឹងយ៉ាងម៉េចអាលីក្រុមហ៊ុនឬក៏យ៉ាងម៉េចបាទដឹកនាំតាគ្រូស្វាមិនបានផងតើបតនឹងថាអូយកមកដឹកនាំក្រុមហ៊ុនលុយរាប់លានហ្នឹងវាជោគជ័យឬយ៉ាងម៉េចលោកសុខេងអរគុណបាទអរគុណដែលលេងឈឺឈឺបាទជាការពិតនៅក្នុងការដឹកនាំនៅក្នុងក្រុមហ៊ុនមួយគេប្រកាសជាឆែកមើល profile គេឆែកមើល background របស់គាត់គេឆែកមើលចំណេះវិជ្ជារបស់គាត់គេឆែកមើលបទពិសោធន៍របស់គាត់វាអាចមកប្រឡោះ360 degree ឧទាហរណ៍យើងនិយាយ 100% ចាស់ទី1សមត្ថភាពចំណេះដឹងជំនាញរបស់គាត់គាត់មានគឺគេរើសយកគាត់មូលហេតុអីទី1ដោយសារចំណេះជំនាញសុខភាពរបស់គាត់ភាពជាអ្នកដឹកនាំការទទួលខុសត្រូវរបស់គាត់ខ្ពស់ដូចលោកសម្បត្តិលើកឡើងពីខាងដើមគឺអសអចុងក្រោយនឹងគឺ responsibility ហេតុអីបានជាគាត់រៀបគ្រួសារគាត់អត់ទៅបានល្អគាត់ជាមនុស្សដែលមានការទទួលខុសត្រូវចំពោះក្រុមហ៊ុនខ្លាំងពេកគាត់លះបង់ខ្លាំងពេកអញ្ចឹងគឺគាត់មានទំនួលខុសត្រូវខ្ពស់គាត់ធ្វើការលើសម៉ោងហើយគឺគាត់ធ្វើការលើសប្រាក់ខែគាត់ទៀតអញ្ចឹងអានោះគឺជាការទទួលខុសត្រូវរបស់គាត់មួយហើយជាការពិតចំណុចសំខាន់មួយទៀតគឺគាត់មានការលះបង់ចំពោះបុគ្គលិករបស់គាត់ចំពោះអ្នកដែលដើរតាមគាត់គឺគាត់ bring everyone as a team សៅរ៍អាទិត្យពេលខ្លះគាត់លះបង់ដើម្បីបង្វឹកកូនទាហានរបស់គាត់ពីព្រោះគាត់យល់ថាអ្នកដឹកនាំដែលខ្លាំងមិនមែនបកែតែ vision ខ្លាំងបកែតែ strategy ខ្លាំងទេបើមនុស្សដែលនៅជុំវិញអត់ខ្លាំងក៏គាត់មិនជោគជ័យដែរអញ្ចឹងបើយុទ្ធសាស្ត្រលឿនតែមនុស្សដែលនៅជុំវិញអត់លឿនគឺគាត់មិនអាចជោគជ័យទេដោយសារតែចំណុចអស់នេះហើយដែលធ្វើឲ្យគាត់ខ្លាយទៅជាមនុស្សដែលមានសមត្ថភាពក្នុងការដឹកនាំនៅក្នុងស្ថាប័នតែទង្វើនៃការទទួលខុសត្រូវនៃការលះបង់ទំហំធំពេកគឺធ្វើឲ្យគាត់មានការបែកបាក់នៅក្នុងក្រុមគ្រួសារដែរអាចធ្វើឲ្យគាត់មានការភ្លៀងភ្លាត់គាត់មិនមានពេលវេលាក្នុងការដឹកនាំក្រុមគ្រួសារដែរប៉ុន្តែចំណុចនេះมันបានរារាំងគាត់មិនឲ្យខ្លាយទៅជាអ្នកដឹកនាំល្អនៅក្នុងស្ថាប័នហើយបើខ្ញុំជា CEO ខ្ញុំជា Board ខ្ញុំត្រូវជ្រើសរើសយកគាត់ហើយដោយសារតែខ្ញុំជាអ្នកបង្រៀនអូបេរេស៊ីជាអ្នកកែឆ្នៃមនុស្សជាអ្នកជួសជុលមនុស្សគេសង់ផ្ទះឲ្យបុកគ្រឹះសង់មនុស្សសង់គ្រួសារឲ្យបុកចរិតនិងបុកតំណែងតំណងខ្ញុំជួយបុកគាត់តាមក្រោយអរគុណចាសូមបេក្ខជនសួរសំណួរតបវិញនៅក្នុងក្រុមគ្រួសារពេលខ្លះភាពមិនជោគជ័យនៅក្នុងក្រុមគ្រួសារមិនមែនមកពីបុគ្គលនឹងគាត់គឺជាអ្នកដឹកនាំទេពេលខ្លះអាចថាមកពីដៃគូរបស់គាត់ទី1ប្រចាំពេលងាកប្រចាំងាកប្រចាំប្តីងាកទៅប្រជុំការងារនេះតិចប្រចាំងាកប្រចាំនឹងទី1ទី2គាត់រស់នៅក្នុងបរិយាកាសមួយដែលគាត់មានព័ត៌មានចង្អៀតចង្អល់អញ្ចឹងគឺធ្វើឲ្យក្រុមគ្រួសាររបស់គាត់ហ្នឹងគឺថាក្នុងនាមគាត់ជាអ្នកដឹកនាំហ្នឹងគឺគាត់ពិតជាមានការលំបាកក្នុងការសម្របសម្រួលនៅក្នុងក្រុមគ្រួសារបើខ្សាគាត់ជាមនុស្សដែលស្រឡាញ់ credit នៅខាងក្រៅជាមនុស្សដែលមានការទទួលខុសត្រូវនៅក្នុងក្រុមហ៊ុនអញ្ចឹងគឺគាត់មានផលប៉ះពាល់ចំពោះទំនាក់ទំនងនៅក្នុងក្រុមគ្រួសារប៉ុន្តែចង់សួរថាបុគ្គលបែបហ្នឹងតើគាត់ជាអ្នកដឹកនាំល្អដែរឬទេបាទអរគុណណាស់លោកសុខេងបានជួយបន្ថែមមិញចុងក្រោយដូចជួយគ្រប់គ្រងខ្ញុំបន្ថែមបន្ទុកអញ្ចឹងគាត់ថាបើបុកមនុស្សបុកចរិតមានន័យថាកសាងក្រុមគ្រួសារហ្នឹងឲ្យល្អហើយបានទៅដឹកនាំល្អបានមែនទេមែនអញ្ចឹងទេ
បាទអឺទាំងអស់គ្នាចាំហ៎អឺបដាជគុណអឺលោកស្រីនិងកញ្ញាទាំងអស់ចាំទេហើយរឿងជារឿងពិតស្ថាប័នធំណាស់នៅលើពិភពលោកហ្នឹងគេឲ្យតម្លៃដល់គេគោរពណាស់អគ្គនាយក IMF ប្រហែលឆ្នាំមុនចាំហ៎ដោយសារតែរឿងបញ្ហាគ្រួសារដោយសារបញ្ហាប្រច័ណ្ឌហ្នឹងខ្ញុំអរគុណហើយដែលលើរឿងប្រច័ណ្ឌមកមិញនិយាយណាអរគុណតែតែមានបញ្ហាជាមួយអ្នកបម្រើការនៅស្ថានភាពនៅ New York ទីប្រផុតលទ្ធផលគាត់បានស្អីមិនត្រឹមតែគេប្រឈប់ពីអគ្គនាយក IMF ទេផែនរបស់គាត់ដែលចង់ឈរជាប្រធានាធិបតីបារាំងហ្នឹងក៏រលាយខ្សលដូចអំបិលទៅទឹកចឹងគាត់ប្រកែញឹមគាត់ឲ្យញឹមយកបន្ទុកហេតុអីបានគេបុកចរិតមនុស្សមិនដែលទេទៅមើលវចនានុក្រមសម្ដេចសង្ឃជួនណាទៅទៅមើលពាក្យអង់គ្លេសទៅពាក្យថាបុកចរិតហ្នឹងគេមិនដែលបុកចរិតឲ្យមនុស្សខូចទេគេអប់រំគេណែនាំគេបង្ហាញផ្លូវគេធ្វើឲ្យមនុស្សទៅកាន់ទីដៅដែលជោគជ័យទាំងការអប់រំទាំងកិច្ចការការងារអញ្ចឹងមានន័យថាគាត់ទទួលស្គាល់ថាត្រូវការបុកចរិតហ្នឹងគឺបុកឲ្យល្អឲ្យចរិតហ្នឹងដឹកនាំក្រុមគ្រួសារហ្នឹងបានល្អអញ្ចឹងទៅធ្វើជាមេដឹកនាំបានល្អហើយទៅដឹកនាំក្រុមហ៊ុនបានល្អហើយទៅដឹកនាំស្ថាប័នរដ្ឋបានល្អហើយចាសសូមអរគុណឈានចូលដល់វគ្គទី3គឺជាវគ្គសរុបខ្លឹមសារមានរយៈពេលម្នាក់3នាទីសូមអញ្ជើញបេក្ខជនគ្រប់ត្រួតឡើងសរុបខ្លឹមសារគ្រប់ត្រួតប្រធានបទលោកមានរយៈពេល3នាទីខ្ញុំបកកានណាសូមពិតប្រកាសសូមជម្រាបជូនជាថ្មីម្ដងទៀតថាដើម្បីខ្លាយជាអ្នកដឹកនាំល្អត្រូវតែយកគ្រួសារនឹងជាទីលានប្រយុទ្ធជាកន្លែងសោមជាកន្លែងសាក់លបងដកហូតការពិសោធន៍តើអាមិចចត់អាមិចជួអាមិចល្វីងអាមិចអែមអាមិចជួអែមអាមិចប្រៃលីសាបយកកន្លែងនឹងមករៀបចំយុទ្ធសាស្ត្រទៅអូគ្រួសារក៏ជាស្ថាប័នមួយដែរអញ្ចឹងមនុស្សក្នុងគ្រួសារអាចចាប់ពី2អ្នកឡើងទៅគ្រួសារធំអាចមានដល់8 9 10អ្នកករណីពិសេសខ្លះអញ្ចឹងគួរក្បាលមនុស្សយើងអាចធ្វើការវាយតម្លៃបានអូមនុស្សមានអារម្មណ៍មានតម្រូវការមានសេចក្តីត្រូវការផ្សេងផ្សេងគ្នាប៉ុន្តែมันអាចធ្វើឲ្យមនុស្សសប្បាយចិត្តมันអាចพลิสមនុស្សដោយអារម្មណ៍បានទេត្រូវតែមានក្រមសីលធម៌ត្រូវតែមានច្បាប់ត្រូវតែមានគោលនយោបាយត្រូវតែមានបទបញ្ជាផ្ទៃក្នុងយកកន្លែងនឹងធ្វើជាកន្លែងហ្វឹកហាត់កន្លែងសមាធិកន្លែងរៀបចំយុទ្ធសាស្ត្រធ្វើបានល្អហើយទាំងអស់នឹងជាមេរៀនដែលអត់មានបង្រៀននៅសាលាហើយមេរៀននឹងហើយដែលយកទៅអនុវត្តនៅក្រុមហ៊ុនយើងចាត់ទុកថាយើងជាមនុស្សម្នាក់នៅក្នុងគ្រួសារដែលជាអ្នកដឹកនាំមួយជា COO ជា CEO មួយដែរជាអគ្គនាយកមួយដែរនៅក្នុងក្រុមគ្រួសារបើអគ្គនាយកនឹងដឹកនាំក្រុមគ្រួសារបានជោគជ័យទាំងហិរញ្ញវត្ថុជោគជ័យទាំងគ្រួសារទាំងមូលទាំងសេចក្តីសុខផ្លូវទាំងសេចក្តីសុខទាំង3ចំណុចខ្ញុំប្រកាសណាសូមកម្មទោសបដិជនសេចក្តីសុខផ្លូវកាយសេចក្តីចុកសេចក្តីសុខផ្លូវចិត្តហើយនិងសេចក្តីសុខផ្លូវភេទបាទអា3នឹងបានហើយទៅដឹកនាំស្ថាប័នផ្សេងទៀតទៅក្រុមហ៊ុនឬក៏ស្ថាប័នរដ្ឋបានជោគជ័យហើយជំនឿទុកចិត្តគឺបានមកពីនឹងឯង Bill Clinton សំណាងហើយដោយសារអាណត្តិទី2ឯងបើសិនជាអាណត្តិទី1អត់ជាប់ឆ្នោតទេ Bill Clinton អញ្ញៃជាមួយ Monica Lewinsky នៅអាណត្តិទី2ចិត្តអស់អាណត្តិហើយឡងបើសិនជាអាណត្តិទី1ឈប់អាណត្តិទៀតដឹងតែអត់ជាប់ហើយ Bill Clinton បាទបារាក់អូបាម៉ាដឹកនាំក្រុមគ្រួសារល្អជាប់ពីអាណត្តិតគ្នា8ឆ្នាំប៉ុន្តែដោយសារច្បាប់អាមេរិកឲ្យតែ8ឆ្នាំអញ្ចឹងគាត់ចង់ឈរទៀតក៏អត់បានដែរបាទចាសសូមអរគុណអរគុណសូមអញ្ជើញបេក្ខជនបដិសេធឡើងសរុបខ្លឹមសារបដិសេធលើប្រធានបទលោកមានរយៈពេល3នាទីសម្រាប់ខ្ញុំនៅតែបដិសេធជានិច្ចពីព្រោះគ្រួសារវាខុសពីក្រុមហ៊ុនខុសពីស្ថាប័នអ្វីត្បិតតែយើងនិយាយពាក្យស្ថាប័នតែនៃរបស់ស្ថាប័ននោះវាខុសគ្នាទី1ក្នុងគ្រួសារម្នាក់មានការគោរពសិនគ្នាមានការឯកភាពមានការឲ្យតម្លៃគ្នាផ្សេងគ្នាឧទាហរណ៍ដូចជានៅក្នុងបន្ទប់នេះមានបងប្អូនខ្លះកាន់ព្រះពុទ្ធសាសនាមានបងប្អូនខ្លះគ្រិស្តសាសនាមានបងប្អូនខ្លះមូស្លីមសាសនាអញ្ចឹងសេរីភាពនៃការមានជំនឿនៅក្នុងគ្រួសារវាផ្សេងហើយយើងតែយើងជាអ្នកដឹកនាំប៉ុន្តែកុំភ្លេចថាប្រពន្ធគាត់ថាគាត់អ្នកដឹកនាំដែរអញ្ចឹងគាត់មានជំនឿផ្សេង
គាត់កាន់សាសនាផ្សេងប្តីគាត់កាន់សាសនាផ្សេងគាត់សម្របសម្រួលមិនបាននៅក្នុងក្រុមគ្រួសារអញ្ចឹងគាត់មិនជាអ្នកដឹកនាំល្អក្នុងក្រុមគ្រួសារតែមិនមែនមានន័យថាគាត់មិនអាចខ្លាយជាអ្នកដឹកនាំល្អនៅក្នុងស្ថាប័នទេពីព្រោះនៅក្នុងស្ថាប័នអ្នកដឹកនាំគឺ set vision ក្រុមប្រឹក្សាពិបាលគណៈនាយក set vision set principle ទោះបីជាណែឯងមកពីសាសនាណាមកពីគ្រួសារណាក៏ដោយប៉ុន្តែពេលដែលចូលមកក្នុងក្រុមហ៊ុននេះណែឯងត្រូវគោរពតាម policy រួមរបស់ក្រុមហ៊ុនអញ្ចឹងនេះគឺជាចំណុចមួយដែលក្រុមហ៊ុននីមួយៗគឺតែងតែដឹកនាំតែងតែសម្របសម្រួលមនុស្សដើម្បីធ្វើដំណើរទៅក្នុងការសម្រេចនៅគោលដៅមួយទី1អ្នកដឹកនាំគាត់មានសិល្បៈនៃការគៀងគរប្រមូលផ្ដុំមនុស្សដែលខ្លាំងពូកែហើយគាត់ set vision គាត់ set goal គឺគាត់ធ្វើដំណើរទៅរកគោលដៅទី2គាត់គៀងគរប្រមូលផ្ដុំមនុស្សទី3គាត់ពង្រឹងសមត្ថភាពក្នុងការគ្រប់គ្រងក្នុងការដឹកនាំរបស់គាត់ហើយចំណុចសំខាន់ទី4គឺការដែលគាត់សម្របសម្រួលមនុស្សដែលមានបទពិសោធន៍មានចំណេះដឹងមានគតិបណ្ឌិតមាន expertise ផ្សេងៗគ្នារួមបញ្ចូលធ្វើការដើម្បីសម្រេចនៅ target នៅគោលដៅរបស់ក្រុមហ៊ុននោះគឺមានន័យថាគាត់ខ្លាយទៅជាអ្នកដឹកនាំដែលល្អនៅក្នុងស្ថាប័ននេះគឺជាចំណុចមួយដែលសំខាន់ខ្ញុំលើកឧទាហរណ៍ចុងក្រោយមានលោកគ្រូខ្ញុំម្នាក់នៅព្រៃវែងគាត់ឈ្មោះសុផលគាត់បង្រៀនកូនសិស្សរាប់ពាន់អ្នកនៅវិទ្យាល័យរួមទាំងខ្ញុំម្នាក់ដែរមានឯកឧត្តមមួយចំនួនជាកូនសិស្សរបស់គាត់ទៅថ្វាយអង្គមទៅជម្រាបសួរគាត់ប៉ុន្តែគាត់បង្រៀនកូនគេប៉ាកែច្រើនប៉ុន្តែគាត់បង្រៀនកូនរបស់គាត់អត់ប៉ាកែមុខវិជ្ជាដែលគាត់ប៉ាកែទេនោះមានន័យថាដោយសារតែគាត់មិនអាចបង្រៀនកូនប្រុសរបស់ខ្លួនគាត់ឲ្យប៉ាកែមុខវិជ្ជានឹងហើយមួយជីវិតនេះគាត់ត្រូវបញ្ចប់អាជីពរបស់គាត់មួយជីវិតនេះគាត់ត្រូវបញ្ឈប់អាជីពជាគ្រូបង្រៀនគឺដាច់ខាតគឺប្រកាសជាអត់មកដល់បច្ចុប្បន្ននេះគាត់ក្លាយទៅជាអនុប្រធានមន្ត្រីខេត្តព្រៃវែងអញ្ចឹងគឺខ្ញុំសូមបដិសេធទាំងស្រុងទៅលើប្រធានបទដែលនិយាយថាអ្នកដឹកនាំគ្រួសារមិនបានល្អមិនអាចខ្លាយទៅជាអ្នកដឹកនាំល្អនោះបានទេសូមអរគុណចាសូមអរគុណសម្រាប់បេក្ខជនទាំងពីរនាងខ្ញុំសូមឲ្យបេក្ខជនទាំងពីរចាប់ដៃគ្នាអរគុណដើម្បីជាចំណងមិត្តនឹងចាប់ដៃគ្នាឡើងដើម្បីបង្កើនចំណងមិត្តភាពសាមគ្គីភាពឲ្យកាន់តែរឹងមាំគង់វង្សនិងស្ថិតស្ថេរអមតៈចាសូមអរគុណតាមបីមោទនភាពតអត់